ជំរាបសួរបងប្អូនជួបខ្ញុំវីដេអូថ្មីទៀតហើយបាទវីដេអូនេះគឺរៀងប្លែកជាងអត់ដងហើយតែវាឃើញខ្ញុំ review ពីម៉ូតូអញ្ចឹងបាទវីដេអូនេះគឺខ្ញុំមក review ពីតែមសម្រាប់បងប្អូនគាត់ត្រូវការតែមជាន់តែមលេខអីហ្នឹងបងប្អូនជាន់តែមពណ៌ទឹកប្រាក់ឬក៏ពណ៌ខ្មៅអីហ្នឹងបងប្អូនអាចត្រូវការអាចទំនាក់ទំនងមកខ្ញុំបានឬក៏បងប្អូនអាចតាក់ទងតាម Facebook ខ្ញុំក៏បានខ្ញុំនឹងដាក់ Facebook ឬលេខទូរស័ព្ទនិង Telegram នៅ description នៅខាងក្រោមវីដេអូហ្នឹងបងប្អូនបងប្អូនអាចឆែកមើលបាន បាទដូចនៅក្នុងរូបភាពនេះអញ្ចឹងគឺខ្ញុំបានដាក់ម៉ូតូដែល highlight តែមលេងផ្សេងផ្សេងគ្នាបងប្អូនឆ្លាញ់មួយណាបងប្អូនអាចកំហបានបាទមើលតាមរូបភាពនៅក្នុងវីដេអូនេះទៅមិនថាបងប្អូនមានម៉ូតូផ្សេងណាទេអាចជន់បានឆ្លាញ់ម៉ូតណាអាចតំណែងមកខ្ញុំបានចឹងបងប្អូនបាទដូចជា P3 នេះជន់តែមចេះមើលទៅក៏ស្អាតដែរតំណែងមកខ្ញុំបានខ្ញុំមានតែមលេងជន់មានគ្រប់ប្រភេទបងប្អូន ជាន់ទឹកប្រាក់ជាន់ពណ៌ខ្មៅឬក្រហមថ្លាឬក៏អីហ្នឹងស្អាតលើបងប្អូនស្លាញ់អញ្ចឹងអញ្ចឹងអាចតំណែងមកខ្ញុំបានបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចសួរខ្ញុំបានបងប្អូនអាច chat សួរតម្លៃអីចឹងមកបាទ chat សួរតាម chat អីមកស្រួលបើបងប្អូនចាប់អារម្មណ៍បងប្អូនហើយបើសិនជាបងប្អូនត្រូវការជាប្រភេទតែមអញ្ចឹងក៏ខ្ញុំមានលក់ដែរបងប្អូនឲ្យតែបងប្អូនត្រូវការអញ្ចឹងកំងមកខ្ញុំមកគឺខ្ញុំមានបងប្អូនត្រូវការតំណែងមកខាងបងប្អូនមក អញ្ចឹងបងប្អូនទស្សនាវីដេអូនេះដល់ចប់ទៅមើលវីដេអូហ្នឹងបើសិនជាបងប្អូនស្រឡាញ់ការ highlight ក៏ដូចជាការជន់តែមួយណាអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមវីដេអូឬក៏ chat មកខ្ញុំទៅសួរពីតម្លៃបានបងប្អូនមើលតាមរូបភាពហ្នឹងទៅដែលខ្ញុំដាក់បង្ហាញហ្នឹងអញ្ចឹង ហើយបើសិនជាបងប្អូនគាត់នៅឆ្ងាយឆ្ងាយហ្នឹងក៏ខ្ញុំអាចផ្ញើបានដែរបងប្អូនដាក់ផ្ញើបានបងប្អូននៅឆ្ងាយអញ្ចឹងសម្រាប់បងប្អូននៅឆ្ងាយអញ្ចឹងបងប្អូនអត់អីទេមើលវីដេអូនេះទៅហើយបងប្អូនកុំភ្លេចជួយ share ឬក៏ subscribe channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីអញ្ចឹងបងប្អូននៅពេលដែលខ្ញុំ post វីដេអូទៅអញ្ចឹងគឺ load ចូលបងប្អូនមុនគេអញ្ចឹងបងប្អូនអញ្ចឹងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនមែនទែនសម្រាប់ការទស្សនាហើយកុំភ្លេចជួយ share ម្នាក់មួយទៅបងប្អូន។